มตุกจัดบารเทผมตุกจัดอัพพิเนผมตุกจัดอัพพิพรายปราตมแรงปูรำปึงเอาชงายสดับเตียบบารยายมันดำเมจีผมตุกจัดบารเทเอาไว้หาบารเทคือเนี่ยในเมียนเกียรติประเทศข้าวที่เยอะยังสมัยก็หาชนบารเทได้มนุษย์นึงก็มาตกใจที่พวกไปเมียนเกียรติเมียนระเบียบเมียนแบบบัตรไปในเกวข้อไปยืนหอยมาละหายยืนตกใจเขี่ยหัวเพกมันแม่นมันเอาใส่กุบมันเอาเยอะจนมดเจ้าเยอะจะฟันก็ผมอ้อยอ้อยตกใจเพกโดยที่หาผมสลับผมนึกตัวเพกบ้านที่ดูแต่ผมตกใจบ่อตกใจผมตกใจอับที่นี่ยังไม่อับที่นี่ก็จะเสียอับที่นี่สักครั้งมาคนนี้ก็ตัดใส่หม้อจอลอัปปิเนสกรรมะนั่นคือนักบวชนักบวชนั่นก็อ้างตุกจัตถบัตตบวชบัตตโลกบวชก็สัตตมักกันมันที่จูฆะบวชบอกภาษาคนนี้นะบวชบวชให้เธอจินเนมันปิดมันคลังก็เมียนได้ตอนนี้ลูกครูอาตมานอมนิเตียนอัสดาถามเมียนเรื่องกิจบักมวยตบังมวยรูปนั่งทับปอบพระนุเตียงจอดนะเรื่องกิจเปล่งเงยหน่อยเรื่องนี้ครั้งกับปีกับเมียนបាទប្រតិមហាសាថៃមួយនឹងគក់ចិត្តឆ្លាញ់របស់នឹងគោរពប្រជាតានិមន្តមកប្រតបក៏នៅព្រៃក៏ឆ្លៃផ្លែឈើមើលឈើយូយូគាត់ចូលមករកភូមិបើលៃទៅហៅថាលូនាំទិលៈសេវនថាយៈនឹងចូលមករកវត្ថុមានរសជាតិជូរប្រៃហើយរសជាតិអីខ្លះដើម្បីនឹងឲ្យធាតរូបកាយវាស្រួលរបិតទៅនៅក្នុងព្រៃនោះជាផ្លែឈើមើមឈើទៅគ្មានតែស្អីជាមួយផងជួនកាលក៏ហើមសាច់ហើមខ្លួនទៅមានដែរបានគេយូរយូរគេចូលចូលមកភូមិស្រុកម្ដងតាមបីមករកដូចជាខ្មែរយើងតាមរកសម្ដៅសម្ដៅអីចេះខ្លះប្រអប់រកខ្លះទៅណាក៏មហាសែថៃនឹងកក់ចិត្តនឹងរបស់នឹងតាមតែរៀបចំនិមន្តមកឆាន់ឆាន់យូរទៅយូរទៅចេះតែសង្រុំកក់ចិត្តឡើងកក់ចិត្តឡើងចាប់តែមានមួយថ្ងៃហ្នឹងផ្ទះធំវារវល់ក៏ឲ្យទៅឆាន់ក្នុងរោងរៀបចំកន្លែងស្អាតបាទរោងហ្នឹងវាទៀបសម្យ៉ាប់អានឹងយល់ស្បូវហ្នឹងប្រាក់ស្បូវហ្នឹងវាទៀបហើយស្បូវហ្នឹងវាចាស់របស់ហ្នឹងក៏ដឹងដែរស្បូវហ្នឹងវាចាស់ដល់ចេញទៅលាចេញទៅវិញស្រាប់តែវាទើសវាទើសអាដែងភ្នួងដែលបួងកោខាងលើហ្នឹងសក់មួយសញ្ញាយ៉ាងហ្នឹងក៏ដោយអាអត់តិចស្បូវពីដបូលនឹងតិចជាប់សក់គាត់ធ្វើឲ្យដោយទៅទៅឆ្ងាយប្រហែលជាយើងថាប៉ះណេះប៉ះនោះមកទៅក៏ត្រឡប់មកវិញនោះសាយថៃសួរថាលោកតាមុនមកវិញមានការអីចេះទេអាត្មាប្រមាណជាគិតចេញទៅណាវាទើសនិយាយបែបចឹងវាទើសស្បាអាត្មានេះភ្នួងសក់នេះវាប៉ះនឹងចុងសម្យ៉ាប់រោងហ្នឹងដាច់សបូវបន្តិចមកជាប់សក់ហ្នឹងឥឡូវអាត្មាសុំយកមកជូនលោកវិញព្រោះរបស់លោកច្បាប់នៅបួសតរគេមិនអោយហើយយកបានសាថៃនឹកទីជុំនឹកអីត្រង់អីត្រង់ចេះចុះបើមានរឿងអីសពបន្តិចសបូវបន្តិចក៏យកអោយឯងវិញនេះតែទួលសក់បកាចោលផ្លន់នៅគាត់នៅមានត្រកគាត់យកមានគាត់ប្តីប្រពន្ធយកទៅផ្ញើរបស់នេះក៏ផ្ញើក្នុងទីណាមួយមកព្រៃរបស់នឹងទៅមកណាដឹងអន្តផ្ញើឡើងផ្ញើឡើងផ្ញើឡើងឡើងទៅបានមាសអញ្ចឹងគាត់លេងទៅតាសាវរត់បាត់
អានឹងហើយហៅថាខ្ញុំទុកចិត្តអភិនេអភិនេនឹងគឺអ្នកបួសទុកបោះទុយសៃទុំលោកដែរក៏ដោយតែថាជាអ្នកបួសបួសសាសនាណាក៏ដោយខ្ញុំអាចទុកចិត្តទេមិនមែនសុខតែស្ទឹមតាំងនេះនោះច្បាប់នឹងមានលក្ខណៈគេចឹងមែននឹងហៅថាខ្ញុំទុកចិត្តអភិនេចុះខ្ញុំទុកចិត្តអភិប្រាយនឹងយ៉ាងម៉េចអភិប្រាយៈជាពាក្យសំស្ក្រឹតបាលីហៅអភិប្រាយៈសំស្ក្រឹតអភិប្រាយត្រែមកដូចគ្នាស្តៀងនឹងអធិប្បាយពាក្យនេះប្រែថាសេចក្តីប្រាថ្នាប្រែថាបំណងប្រែថាការរីរាប់សេចក្តីដល់ពុះស្បាដោយសពគ្រប់ឧបមាថាដូចជាមនុស្សម្នាក់គេជាអ្នកប្រាជ្ញគេជាអ្នកចេះដឹងយាយនោះដូចថាវហឡាហេវចេះតថាអធិប្បាយពីនេះពីនោះស្អេកស្កាស់ទៅហើយមនុស្សដែលមិនគិតចេះតែជឿថាអីជឿថាអីជឿប៉ុន្តែវហឡាហាច់ពេកទៅវាហួសហាច់អានេះខ្ញុំអាចជឿទេខ្ញុំទុកចិត្តថាសុទ្ធតែមែនមិនមែនទេខ្ញុំខាត់ខុសទេអានោះយល់ទេអានេះហៅថាខ្ញុំទុកចិត្តអភិប្រាយប្រាជុំលែងខ្ពស់រំពឹងឲ្យឆ្ងាយឥឡូវនឹងទៅកែថាប្រាស្ទុំលែងខ្ពស់រំពឹងឲ្យឆ្ងាយអាត្មាយកច្បាប់ទៅគេបោះពុំមួយម៉ែឲ្យប្រាជុំវាយសេចក្តីបែបទៅដាក់ប្រាស្ទុំស្ទុំនឹងប្រែថាឈឺពោះឆេវឆេវបើយើងសួរថាម៉េចអត់ណាចុកពោះអាឈឺហាន់ហើយក៏នៅស្ទុំនឹងងុំនឹងមិនដាច់បាត់អានេះគេហៅស្ទុំខ្ញុំនឹកនិយាយថាខ្ញុំមិនដឹងសួរខ្លួនចាស្ទុំពោះអានេះមកឈឺទីគេក្តៅងុំងុំនឹងគេហៅស្ទុំចុះម៉េចក៏ទៅយកមកកែប្រាស្ទុំទៅជាស្ទុំមកពីអ្នកកែនេះឯងមិនយល់ហើយតតែក៏អនុតតែអវត្រូវតែចឹងទៅលេងតទៅដាក់ឲ្យស្ទុំពោះទៅវិញហើយប្រើស្ទុំពោះហ្នឹងក៏ឲ្យលែងខ្ពស់ហ្មងប្រើចំលែងខ្ពស់ព្រៀបដូចទៀកនេះជាទៀកព្រៀបដូចសត្វវាចំនឹងត្រនំយើងគេទុកត្រនំទុកដែលវាចំនឹងដូចយើងអង្គុយដូចអង្គុយរបស់យើងបានសេចក្តីថាតាមណាបាគេអញ្ជើញយើងទៅជាភ្ញៀវអ្វីមួយក្នុងកាលណាមួយហើយគេមិនកំណត់កន្លែងដូចជាសម័យយើងសពថ្ងៃមានកៅអីមានអាសនៈអញ្ចឹងគេបិទស្លាកនឹងលោកនេះលោកនោះតែគេចូលគេមើលស្លាកមើលឆ្នោតឲ្យដូចអស់លោកជ្រាបគេអង្គុយត្រង់កន្លែងរបស់គេអានេះវាទៀងទាត់ទៅហើយចុះបើមកមិនដឹងជាកន្លែងណាគេឧបមាដូចខ្មែរយើងបន្ទានមានការវល់អីមង្គលការកូនអីក៏ដោយមានកៅអីឬអីគឺលើកទីលើកកម្រាលអញ្ចឹងឯងផ្លែកឡើងទៅដល់កន្លែងស្ពុះតាមអានឹងលោកប្រាំកុំឲ្យអញ្ចឹងឲ្យអង្គុយកន្លែងទៀតសិនកុំអាចទៅលេងអាពុះមុនតើឲ្យយើងទៅអង្គុយខ្ពស់អញ្ចឹងនោះមានអស់លោកមានយុគមានស័កធំជាងយើងទៅដល់អ្នកចាក់ការភ្ញៀវគេប្រាប់នេះនេះសុំលោកជើញមកខាងនេះអ្នកនេះទុកជូតអស់លោកគេប្រថុយឲ្យពាក់អាពុះមកទៀតអានឹងថោมันត្រូវទៅរកអាកន្លែងគប់មុនទេត្រូវអង្គុយខាងណាក៏សិនចុះចាំឲ្យគេអ្នករៀបចំគេមកយីចាំឯងអញ្ជើញមកដល់នេះមកនេះវិញនេះមកខាងនេះតើបានសំរុំអញ្ជើញមកអញ្ជើញមកហើយបាត់ទុកចិត្តរួមយើងថាទេបាទណាខ្ញុំនៅទៅនឹងបាទថាទេទេទេមិនព្រមនេះសំអញ្ជើញមកខាងនេះអានេះមានចម្លៃយល់ហើយបាទ
គឺថាតាណាចូលទៅកាន់ទីប្រជុំខំអាលស្រោតទៅរកកន្លែងឆ្នាក់ខ្ពស់មុនទុកឲ្យគេរៀបចំជាក្រោយសិនបើថាយើងវាល្មមហើយមិនមានគេធំជាងយើងនោះអានោះធំយើងប៉ុណ្ណឹងទៅចឹងតែចាំបើគេឃើញថាយើងជាអ្នកមុខនឹងមាត់គួរតឡើងទៅលើអានោះខ្លាំងគេរៀបទៀតទៅយើងមិនមានតម្លៃខំឲ្យគេទៅបង្ដែងទៀងពីអាខ្ពស់មករត់ទៀតនេះអានេះល្អទេអានេះជាច្បាប់វាចូលក្នុងសុខជីវធម៌វាចូលក្នុងប្រពៃណីរបស់ជាតិរបស់ប្រទេសវាសតមាននៃគេចឹងតាំងមានទំនៀមមួយទៀតថាម៉េចទៅសាស្ត្រថ្មរនឹកអ្នកគូនឹងអានោះស៊ីបាយនឹងពលឺភ្លើងជាមអ្នកចេះរបៀនពន្ធិធ្វាអាមេចេះចំណេះច្បាស់ដោយប្រឡងកាលណាគេធំផងឯងងីងើអាកាលណាគេចេះផងឯងងីងើកាលណាគេធំលើឯងក្អេលក្អូនក្អេលក្អូនអានឹងពាក្យប្រវត្តិដែរស៊ីបាយនឹងពលឺភ្លើងទៀននោះទៅវាភ្លឺប្របាអានឹងវាខ្លងខ្លងឧបមាដូចយើងក្រយើងមានចំណេះវិជ្ជាតិគ្មានបុណ្យស័ក្តិអីប្រមាណអានឹងគឺຕົកលោជាយើងស៊ីបាយនឹងពលឺភ្លើងទៀនវាមិនមែនភ្លឺតែចាស់តែចែងទេគឺថាវាភ្លឹមផ្លែភ្លឹមផ្លែខាងកុំឲ្យតែមិនឃើញអីប៉ុណ្ណោះអានឹងគឺព្រាបអញ្ចឹងខ្លួនយើងត្រូវថាຕົកលោជាស៊ីបាយនឹងពលឺភ្លើងទៀនចំមកការចេះរបៀនពន្ធធ្វាតាមណាគេរៀនអង្គមរបៀនគេមិនដែលសូត្រលឺទេគេសិតតែខ្សត់ពន្ធធ្វានឹងប្រែថាចង់ប៉ុនបានសេចក្តីទៅថាគេត្រូវខ្សត់គេមិនត្រូវសូត្រឲ្យមនុស្សលឺចាំអីទៅវាសាបរបៀនទេហ្នឹងជាចាស់ចំណេះដឹងដោយប្រឡងកាលមកគេធំផងអាចគេចេះផងឯងនិយាយគឺថាចំណេះវិជ្ជាតែមិនត្រង់ពិសោធន៍ឬយើងសម័យថាមិនត្រង់ប្រឡងមើលមិនត្រង់ច្បាស់ថាជាមែនឬប្រមែនទេដូចជាអស់លោកអ្នករៀនក្មេងក្មាងយើងខូនចៅចប់ថ្ងៃរៀនហើយដល់ឆ្នាំដល់ឆ្នាំគេប្រឡងចុះហេតុអីក៏ចាំមានប្រឡងគេពិសោធន៍ដើម្បីឲ្យដឹងថាការដែលរៀននោះរៀនតអស់តនេះគឺយើងទៅលោកគ្រូរៀនថាវាចាំទេវាយល់ទេចេះហើយឬនៅបានជាកើតមានការប្រឡងការពិសោធន៍នេះថាមិនត្រង់បានពិសោធន៍ទេទុកថាជាគ្រប់គ្រាន់មិនត្រង់បានទេបានមកថាចំណេះហ្នឹងត្រូវដឹងដោយត្រង់ថាណាមកគេចេះផងឯងវាវិញើគឺថាយើងចេះស្អីអស់លោកណាក៏ដោយអាត្មាក៏ដោយចេះអីថាឯងត្រូវបើឲ្យដល់មានគេចេះលើឯងមិននៅវិញើមិនហ៊ានមកចាំចំពីប្រមខ្លាចគេតែចូលឃើញតែគេវិញវាជ្រៅជ្រះណាស់ឯងមកសោយជាងគេមិនមើលខាលមកគេធំលើឯងក្អេលប្អូនគឺថាគេដើមឯងនឹងប្រើបើណាស់ស្រាប់តែធំមកដល់ខាងនៅពីក្អេលប្អូនអានឹងវាចូលក្នុងបាត់ត្រាទុំលែងពុះរំពឹងឲ្យឆ្ងាយអានឹងបានអធិប្បាយទៅវាចេញកុំមកតែអាផកថាថានោះទៀតទៅវាចឹងស្ដាប់ពាក្យបរិយាយបណ្ដំមេជីស្អីមេជីនោះមេជីគឺមេបាគឺមេដាបៃតាចាស់ព្រះធាចា
ដែលគ្រូបាអាចារ្យដែលយើងត្រូវគោរពត្រូវចេះចាំពីលោកស្ដាប់ឱវាទលោកអានេះគេហៅមេជីពាក្យថាជីនោះមនុស្សចាស់កាន់សិលអ្នកបួសនឹងគេហៅថាមេនេះគេហៅថាជីព្រោះអ្នកណាដែលគេធ្វើជាអ្នកគ្រប់គ្រងលើពួកជីនោះគេហៅមេជីព្រោះថាក្នុងមកគ្រូសាមានម៉ែមេដាបីតាយាយតាចាស់ទុំអញ្ចឹងគេទុកថាជាមេជីស្ដាប់ពាក្យបរិយាយបណ្ដាំមេជីថាកុំអោយបោះបង់ពាក្យប្រាប់ពាក្យបដៅរបស់អ្នកគ្រប់គ្រងយើងត្រូវតែយើងស្ដាប់នោះអ្នកដែលបានឃ្លាមកប៉ុណ្ណឹងមិនសិតតែមាននៃគេគ្រប់បាត់ទាំងអស់ហើយបងនឹងហើយគឺថាបុរាណយើងពីដើមគេចេះអញ្ចឹង